មាសកំពុងតែស្ថិតនៅក្នុងទំនោរស្ថិរភាពប៉ុន្តែលុយដុល្លារនិងធូនីគេកណ្ដាលហាក់ដូចជាមិនអាចរារាំងនៅទំនោរការកើនឡើងរបស់មាសបាននោះទេសូមស្វាគមន៍មកកាន់ព័ត៌មានហិរញ្ញវត្ថុរបស់ FA Insight ថ្ងៃទី25ខែមីនាឆ្នាំ2025បើទោះបីជាសន្ទុះប្រាក់ដុល្លារអាមេរិកបានកើនឡើង4ថ្ងៃជាប់ៗគ្នាមកដល់បរិវេណ 104.200 ក៏ដោយប៉ុន្តែនេះក៏មិនមែនជារនាំងនៃការគម្រាមកំហែងដ៏ធំនៃការកើនឡើងនៃតម្លៃមាសនោះទេពីព្រោះថាអត្រាកោតប្រាក់របស់សហរដ្ឋអាមេរិកនៅមិនគាំទ្រទៅលើប្រាក់ដុល្លារនោះឡើយយោងទៅតាមលោក George Melling Stanley ប្រធានយុទ្ធសាស្ត្រមាសនៅឯ State Street Global Advisor បានលើកឡើងថាលោកបានរំពឹងថាការរក្សាគោលនយោបាយរូបិយវត្ថុរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកមិនអាចបង្អាក់នៅដំណើរការឡើងរបស់មាសបន្ថែមនៅចុងឆ្នាំនេះនោះទេនៅក្នុងការព្យាករណ៍សេដ្ឋកិច្ចដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកបានបន្ទាបការព្យាករណ៍កំណើនសេដ្ឋកិច្ចរបស់ខ្លួនដែលបានបង្កើនទៅលើទស្សនវិស័យអតិផរណាដូចគ្នាដែលពួកគេបានរំពឹងទុកថាសេដ្ឋកិច្ចសហរដ្ឋអាមេរិកនឹងមានការកើនឡើងត្រឹមតែ 1.7% នៅឆ្នាំនេះតែប៉ុណ្ណោះជាមួយនឹងអតិផរណាក៏អាចមានការកើនឡើងចន្លោះពី 2.7 ទៅ 2.8% នៅឆ្នាំនេះផងដែរលុយដុល្លារបានកើនឡើង4ថ្ងៃជាប់គ្នាដែលត្រូវបានគេមើលឃើញថាកំពុងតែមានសន្ទុះនៃការទិញមួយចំនួនខណៈពេលដែលការព្យាករណ៍អត្រាការប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកជាសញ្ញាបន្ថែមនៅក្នុងការកាត់បន្ថយអត្រាការប្រាក់ចំនួន2ដងនៅឆ្នាំ2025នេះទោះបីជាយ៉ាងណាក៏ដោយលោក Melling Stanley បាននិយាយថាការភ័ន្តច្រឡំទៅនឹងភាពមិនច្បាស់លាស់ជុំវិញពន្ធគយរបស់លោក Donald Trump និងផលប៉ះពាល់ខ្លាំងនៃគោលនយោបាយរូបិយវត្ថុរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកលោក Jerome Powell បានចង្អុលបង្ហាញពីភាពមិនច្បាស់លាស់ទៅលើពន្ធរបស់លោក Donald Trump ដែលលោកបានប្រមានទៅលើរដ្ឋាភិបាលថាត្រូវតែរៀបចំអំពីសកម្មភាពរបស់ខ្លួនឲ្យបានល្អជាងមុនទៅលើអ្វីដែលពន្ធនឹងចូលជាធរមាននាពេលខាងមុខហើយនៅវិភាគទីផ្សារមួយចំនួនក៏បានលើកឡើងថាភាពច្បាស់លាស់ណាមួយជុំវិញពន្ធនាំចូលរបស់សហរដ្ឋអាមេរិកក៏អាចបង្កើតសម្ពាធនៃការលក់មាសចេញមួយចំនួននៅពេលដែលកម្រិតតម្លៃមាសបានធ្លាក់ចុះមកក្នុងកម្រិតតម្លៃ$3,600នៅក្នុងមួយតម្លឹងហើយពន្ធគយរបស់លោក Donald Trump អាចនឹងមានលក្ខណៈប្រុងប្រយ័ត្នជាងមុនដោយកាត់បន្ថយទៅលើការគម្រាមកំហែងនៃសង្គ្រាមពាណិជ្ជកម្មពិភពលោកហើយលោក Melling Stanley នៅតែរំពឹងទុកថាតម្លៃមាសនឹងមានការកើនឡើងយ៉ាងល្អប្រសើរនៅចុងឆ្នាំ2025នេះហើយមាសអាចនឹងមានការកើនឡើងរហូតដល់កម្រិតតម្លៃ$4,200ក្នុងមួយតម្លឹងសូមអរគុណចំពោះការតាមដានព័ត៌មានហិរញ្ញវត្ថុរបស់ FA Insight